អ្នកទៅដាក់យើងហើយទៅប្រេប្រេតាបើអីជាចាំ23នាក់តែយើងក៏ចាប់ធ្វើហើយដាក់នៅតាមនេះទៅមុនដាក់ថ្វាយគុំដាក់ចូលហើយ23មកហើយចាំកណាសូមកុំអាចចាប់មកផ្ដើមកណាព្រះអង្គថ្វាយគុំប្រគុណម្ចាស់ជាបឋមសូមថ្វាយប្រគុណចំពោះព្រះមហាថេរគ្រប់ព្រះអង្គសូមចម្រើនពរញោមញាតពុទ្ធបរិស័ទទាំងអស់នេះគឺជាកម្មវិធីផ្សាយបន្ថែមមកនៅលើកញ្ចក់ទូរទស្សន៍ព្រះអាទិត្យកម្ពុជាហើយដែលផ្សាយពីវត្តធម្មរង្សីប្រទេសបារាំងវេលារសៀលម៉ោង 4:10 នាទីហើយជាហើយវេលាយប់នៅឯប្រជាណាចក្រកម្ពុជាខ្ញុំគណៈអាធិបតីក្នុងថ្ងៃនេះក៏សូមចូលរួមមតិយោបល់បន្តិចបន្តួចទេហើយបានអញ្ជើញញោមពងតារាវិចិត្រដែលញោមបានចូលរួមសកម្មភាពនៅក្នុងឱកាសការអំពាវនាវរបស់លោកប្រធានស្ដីទីគណៈបកសង្គ្រោះជាតិអសម្ដែងស៊ីក្នុងដំណើរមេត្តាភូមិនិវត្តន៍ហើយញោមក៏បានរួមដំណើរមេត្តាភូមិនិវត្តន៍ក្រៅពីធ្វើសកម្មភាពនៅឯប្រទេសកម្ពុជាហើយដែលបងប្អូនយើងធ្វើនៅប្រទេសកម្ពុជានៅតាមជាដែនខ្មែរថៃហើយនៅប្រទេសបារាំងគឺសហគមន៍ខ្មែរយើងនឹងបានធ្វើការយ៉ាងសស្រាក់សស្រាំរហូតដល់បានទទួលការជោគជ័យទទួលជោគជ័យនឹងដោយសារមានការចាប់អារម្មណ៍ពីប្រទេសជាមិត្តអន្តរជាតិនៅទូទាំងពិភពលោកទាំងអស់ដូច្នេះខ្ញុំគណៈអាធិបតីក្នុងឱកាសពេលនេះអញ្ជើញញោមមកក្នុងបំណងថាចង់ឲ្យញោមបានផ្ដល់ជាមតិយោបល់ផ្ដល់គំរូដាស់ស្មារតីដល់កូនខ្មែរជំនាន់ក្រោយដែលលើថាជាអ្នកបន្តវេនទៅថ្ងៃក្រោយហើយញោមបានខិតខំប្រឹងប្រែងធ្វើគំរូច្រើនណាស់ហើយការដែលប្រទេសកម្ពុជាយើងជួបភពប្រសពរឿងមិនល្អនឹងដោយសារតែមានរបបដឹកនាំមិនល្អហើយមិនបានគោរពឆន្ទៈប្រជាពលរដ្ឋធ្វើឲ្យប្រជាពលរដ្ឋនឹងវេទនាក្រលំបាកទើបញោមមិនអាចនៅសំងំស្ងៀមទេទោះបីរស់នៅក្នុងស្រុកខ្មែរសប្បាយរីករាយបរិបូរគ្រប់គ្រាន់ហើយប៉ុន្តែមើលឃើញប្រយោជន៍ជាតិនឹងដែលត្រូវបានបាត់បង់ហើយផលប្រយោជន៍បុគ្គលនឹងវាច្រើនណាស់នៅក្នុងប្រទេសកម្ពុជាយើងនឹងជុំវិញដំណើរមាតុភូមិវត្តរបស់ញោមនឹងអាត្មាចង់ឲ្យញោមរៀបរាប់ខ្លះតាក់តងដែលញោមជើញធ្វើដំណើរទៅនឹងតើញោមបានជួបព្រឹត្តិការណ៍ស្អីខ្លះក្នុងពេលដែលញោមជើញរួមដំណើរមាតុភូមិវត្តនឹងទៅបងចា៎ជាបឋមនឹងសូមជើញញោមមានប្រសាសន៍មកបងសូមថ្វាយគុំប្រគុណម្ចាស់សូមថ្វាយគុំព្រះសង្ឃគ្រប់ព្រះអង្គបងប្អូនរួមជាតិក្រៅស្រុកក្នុងស្រុកជាបំផុតសូមជម្រាបរលឹកនៅបងប្អូនស្ត្រីដែលយើងបានជួបនិងបងប្អូនប្រុសដែលបានភៀសខ្លួនដើម្បីរត់ពីដីកាកោះរបស់របបរាជរដ្ឋាភិបាលនៃប្រជាជាតិអាចកម្ពុជាខ្ញុំបកូនណាតាំងពីលីសូលោកប្រធានស្ដីទីសំរងស៊ីលោកមានប្រសាសន៍ថាលោកនឹងចូលទៅមាតុភូមិបន្តតាំងពីនោះតាំងពីលោកប្រធានស្ដីទីមានប្រសាសន៍មកយើងខ្ញុំទាំងពីរនាក់ក៏សម្រេចចិត្តថានឹងតាមអមដំណើរទៅជាមួយពីព្រោះអីជាទីចុងក្រោយបើបណ្ដោយទៅទៀតយើងព្រួយបារម្ភខ្លាំងមែនទែនពេលដែលចិនចូលមកកំពុងសោមហើយគេបោះបកូលជាថ្មីសញ្ញេជាថ្មីហើយម្ដងទៀតរាជក៏ក្រៃក្រោច្រើនណាស់យើងមិនបាត់និយាយទេប្រគុណម្ចាស់កុំឲ្យខាតពេលខ្ញុំកណាក៏ឃើញស្ដីទីដូចចាប់ខ្ញុំប្រគុណម្ចាស់តែថ្ងៃរះឡើងលោកស្រេចហោះហើរគ្រប់ស្រុកពេញពិភពលោកដើម្បីអំពាវនាវឲ្យអន្តរជាតិនិងបងប្អូនខ្មែរខ្ញុំកណាក៏ដាច់ចិត្តថាទៅចុះទៅដល់ចុងក្រោយឃើញនេះលេងដាក់តបដាក់កភ្លើងតាមជេរដែរនេះដូចជាអាក្រក់ណាស់ពីអ្នកប្តីពុនទៅចែកគ្នាទេឥឡូវអូនឯងទៅហេបងឯងទៅដល់ចុងក្រោយខ្ញុំកណាថាអីទៅខ្ញុំកណាទៅចុះទុកមួយខ្ញុំកណាក៏ដាច់ចិត្តទៅហើយដាក់ថ្នាំទៀតថាបើសិនជាទៅណាខាងគេចាប់ដាក់គុក3ខែក៏មានឆ្នាំយើងប្រងខ្លួនទាំងអស់ហើយអស់លោកដែលទៅមួយខ្ញុំកណាព្រះអង្គហើយអាណិតណាស់មានលោកមួយធ្វើពេទ្យ medicine general នៅក្លាក់ម៉ងគាត់ថា
កូនខ្ញុំអាយុ2ដល់10ឆ្នាំហើយខ្ញុំបានប្រាប់កូនខ្ញុំទៀតថាចង់ជួបមុខកូនយូរប៉ុន្តែពេលនេះជាតិត្រូវការយើងយើងត្រូវតែទៅទាំងអស់គ្នាក៏សម្រេចចិត្តទៅបានទៅទៅយើងទៅដល់នោះយើងនៅមកក្រុមមកក្រុមមកក្រុមអញ្ចឹងអ្នកនេះនៅក្រុមនោះអ្នកនេះនៅក្រុមនោះហើយយើងចាំស្ដាប់គេចាត់ការល្អណាស់ប្រគុណម្ចាស់ហើយអ្នកដែលនៅក្នុងស្រុកដែលរត់ចាញ់ពីការបណ្ដេញការដីការកោះរបស់រាជរដ្ឋាភិបាលនឹងក៏មកជួបយើងក៏នៅជាមួយយើងដើម្បីឲ្យពាក្យព័ត៌មានយើងដើម្បីនឹងជួយការពារយើងប្អូនគ្នាធ្លាប់រត់ពួនធ្លាប់រត់កិច្ចលះឲ្យគ្នាដឹងថាការរត់កិច្ចវិកមិនការទទួលព័ត៌មានពីក្នុងមកយ៉ាងម៉េចគ្នានៅជាប់យើងរហូតរួចដល់ពេលថ្ងៃមួយហ្នឹងគេនាំគ្នាថាយីលោកប្រធានចិត្តអញ្ជើញទៅខ្ញុំកណានក៏អង្គាសលុយគ្នាទៅទិញប័ណ្ណផ្កាយកទៅជូនលោកប្រធានស្ដីទីដល់មកស្ទុះថាឥឡូវត្រូវទៅហ៎អញ្ចឹងឲ្យឡានពីរនេះគេទៅមុនដល់លើកក្រោយគេបញ្ជាទៅលើមកគេអ្នកនៅក្នុងស្រុកតាក់តងខាងក្នុងទេប្រគុណម្ចាស់តែលើពួកយើងខ្ញុំក៏ទៅទៀតខ្ញុំកណាពីរអ្នកបីអ្នកហ្នឹងក៏នាំគ្នាទៅខ្ញុំកណាមានបញ្ចេញឈ្មោះទេគ្រូអីមិនបានសុំច្បាប់គេបីអ្នកហ្នឹងក៏ទៅឡានក្រុងគេទៅទៅដល់ចិត្តដល់ជេដែនហើយស្រាប់គេតបមកវិញថាហេកុំទៅត្រូវថយមកវិញរួចអ្នកលោកពេទ្យដែលទៅមកខ្ញុំកណាហ្នឹងទៅដល់វាយមេសាមកមិនហ៊ានទេថាបើថយបានថយទៅខ្ញុំនៅក្នុងបោកហើយគ្នា31អ្នកគ្នា31អ្នកហ្នឹងមកពីណែក្លាក់ម៉ុងហ្វេរ៉ង់មកពីប៉ារីមកពីអូស្ត្រាលីមកពីអាមេរិកច្រើនណាស់បកូនតាមចាស់គេទៅហួយដល់អញ្ចឹងទៅពួកយើងខ្ញុំក៏នៅចាំក៏នៅចាំពេលដល់ចាំហ្នឹងយើងក៏បានជួបអ្នកភៀសខ្លួនអ្នកភៀសអីប៉ុន្តែសរុបសេចក្តីទៅប្រគុណម្ចាស់សរុបសេចក្តីទៅគឺថ្ងៃទី9វិច្ឆិកាគឺថ្ងៃមហាជោគជ័យរបស់ប្រទេសរាជាណាចក្រកម្ពុជាខ្ញុំកណារទេដែលទៅផ្ដាល់ឃើញខ្ញុំកណារដែលស្ម័គ្រចិត្តទៅឃើញគឺថាពាក្យដែលថាដូចខ្ញុំកណារឮសូថាបរាជ័យពាក្យដែលថាបរាជ័យប្រគុណម្ចាស់ខ្ញុំកណារគ្រាន់តែឮសូពាក្យបរាជ័យខ្ញុំប្រកូនណាហូតទៅភ្នែកថាយីអស់លោកដែលប្រើពាក្យបរាជ័យអស់លោកមានដែលស្ដាប់សំឡេងស្ត្រីដែលគ្នារត់គេចមកស្រុកថៃទេមានតែស្ដាប់សំឡេងកម្មកតទេយើងចិត្តថាយើងតែខ្ញុំកណាតាំងពីបានតែស្ដាប់ពាក្យដែលបងប្អូនខ្មែរមេឃុំដែលគ្នារត់មកហើយបងប្អូនខ្មែរទៀតដែលរត់មកដល់ថៃបានថាការពិតនៅលើសម្ដីនៅលើតម្លៃរបស់បងប្អូនខ្មែរទៅហើយកូនណាព្រះអង្គញោមអញនិយាយពីរឿងដំណើរមាតុភូមិនិវត្តរបស់លោកប្រធានស្ដីទីសំអង្ស៊ីថ្ងៃ9វិច្ឆិកាហ្នឹងគឺថាអាត្មាមើលឃើញថាចរន្តអន្តរជាតិឧទាហរណ៍នៅអឺរ៉ុបហ្នឹងមានសភាអឺរ៉ុបសមាជិកសភាអឺរ៉ុបហ្នឹងរហូតដល់ទៅ56រូបប្រគុណម្ចាស់ហើយលោកអង់ត្រេកាតូឡាំងហ្នឹងគាត់ប្រមូលសមាជិកសភាដែលគ្រប់គ្រងដំណើរមាតុភូមិនិវត្តរបស់លោកសំអង្ស៊ីហ្នឹងមានរហូតដល់ទៅ26រូបហើយនៅកសែតជាតិអន្តរជាតិបារាំងជាច្រើនទៀតដូចថ្ងៃមិញនេះគឺលោកប្រធានស្ដីទីនេះគាត់ចុះផ្សាយពីរឿងកសែតលើម៉ង់នោះបងគណៈប្រងដំណើរពីភាពជោគជ័យនៃបណ្ដាញផ្សព្វផ្សាយព័ត៌មានគណៈប្រងកលលោកនឹងគណៈប្រងចង់ឲ្យញោមបញ្ជាក់វិញថាញោមថាជោគជ័យនឹងចំណុចស្អីខ្លះដែលញោមមើលឃើញពីញោមគណៈប្រងជោគជ័យគឺថាជោគជ័យខ្ញុំប្រកាសខ្ញុំគណៈនិយាយទៅឡើងព្រឺសបលពាក្យដែលថាជោគជ័យគឺថាយើងខ្ញុំគណៈនិយាយថាខ្ញុំគណៈឃើញខ្ញុំកណារលើផ្ទាល់តិចពីដើមខ្ញុំកណារអត់បានទៅជួបបងប្អូនអ្នកភៀសខ្លួននៅស្រុកខ្មែរខ្ញុំកណារចិត្តសម័យអ្នកនេះមានប្រសាសន៍អញ្ចេះអ្នកនេះមានប្រសាសន៍អញ្ចេះយកមកគិតបើយើងអត់មានការចេះដឹងដល់ទៅស្ដាប់ដល់ទៅឃើញគឺថាមហាជោគជ័យទី1ក៏បានដោះលែងលោកប្រធានកឹមសុខាអ្នកខ្លះគេថាយីមិនមែនទេ Press International ទេបោះលោកប្រធានមិនធ្វើខំធ្វើការស្រែករាល់ថ្ងៃPress International ណាគេដឹង Press មិន Press អត់ដឹងថាអន្តរជាតិវាសង្កត់ទៅបានតែសង្កត់ខ្លាចអត់តែ AB និយាយអញ្ចឹងក៏មិនត្រូវដែរពីព្រោះអីបើសិនជាលោកប្រធានមិនស្រេចពិភពលោកមិនគេដឹងហើយបើយើងនៅតែសង្ងំស្ងៀមអ្នកណាគេដឹងថាប្រទេសកម្ពុជាទៅដល់ណាបានសេចក្តីថារាជរដ្ឋាភិបាលបានសុខសប្បាយហើយដូច្នេះហើយបានតែលោកប្រធានស្ដីទីសំរងស៊ីលោកចេះតែស្រេចលោករកគ្រប់នយោបាយថ្មីមកដិតតែការដែលនៅលោកបដិវត្តមាតុភូមិរបស់លោកប្រធានស្ដីទីសំរងស៊ីមិនបានដូចគុលបំដងប៉ុន្តែជ័យជំនះរបស់យើងធំខ្ពស់ពីជំហានដែលលោកប្រធានដាក់ជើងនៅលើដីកម្ពុជាទៅទៀតពីព្រោះដល់លោកប្រធានដល់ដាក់ដីទៅលើកម្ពុជាទៅមិនដឹងជាបានអីអន្តរជាតិក៏គេឈប់តែទៅធ្វើអីទាំងថ្ងៃមុខទៀតឥឡូវអន្តរជាតិថាឃើញទាំងអស់ឃើញគេយកតបមកដាក់ឃើញគេដោតបចាស់ថ្មីមកដាក់ចាស់
ឃើញគេពាក់ស្មាស់បើសិនជាលោកប្រធានចូលទៅក្នុងដីកម្ពុជាខ្ញុំកណាមានការព្រួយបារម្ភពីព្រោះអីចុងក្រោយទៅខ្មែរយើងមិនសម្លាប់ខ្មែរទេប្រគុណម្ចាស់កូនតាហ៊ានទាំងអស់ច្បាស់ជាទម្លាក់នោះមានគេអាប្រឡំមកចូលព្រះអង្គមានចាំធ្វើបាតកម្មម្ដងម្ដងបរទេសគេមកចូលដូចធ្វើបាតកម្មម្ដងម្ដងពាក់មួកដល់ជ្រូកមួកបាត់ដឹងសះអីដូច្នេះហើយតែលោកប្រធានចូលទៅបាញ់សម្លាប់ទាំងអស់ហើយពួកយើងរៀបចំឡានហើយព្រះអង្គឡាន300ឡានយើងឲ្យលុយគេអស់ហើយយើងឲ្យលុយពួកកម្មករហើយនៅជាដែរប្រគុណម្ចាស់300ឡានហើយលោកមួយមកពី Nouvelle Zélande ទៀតលោកនោះក៏ខ្នះខ្នាយដែរគឺថាយើងទៅស្រុកគ្នាបានថាខ្ញុំកណាទៅនឹងឃើញជោគជ័យជោគជ័យមហាជោគជ័យហើយសកម្មជនរហូតមកដល់ថ្ងៃនេះបាន75អ្នកលែងបានឃើញថាបថោញទីដងហើយកុំចេះតានឹកស្មានថាបងប្អូនខ្មែរនឹកស្មានថានេះខ្ញុំកណានិយាយទេណាប្រគុណម្ចាស់កុំនឹកស្មានថាអេមកពីខ្លាច់ ABE បានហ៊ុនមិនមែនទេបានលោកប្រធានមិនស្រេចក៏រៀបរដ្ឋាភិបាលមិនបន្ធូរបន្ថយដល់ថ្នាក់នឹងដែរចាំបានន័យថាជោគជ័យហ្នឹងវាអីជោគជ័យណាប្រគុណម្ចាស់ប្រយោជន៍ជាតិធ្ងន់ណាមិនសំអាងតែមិនសំខាន់ទេលោកប្រធានស្ដីទីជន់ដីឯមិនជន់សំខាន់ត្រង់ថាតើអន្តរជាតិដឹងដំណើរការរបស់រាជរដ្ឋាភិបាលសប្ងៃនឹងដល់ដំណើរណាខ្លះប្រើអំណាចណាខ្លះដោយលោកប្រធានលោកមានប្រសាសន៍ថាយើងទៅរំលំរបបអំណាចផ្ដាច់ការបានសេចក្តីថាមិនមែនទៅរលំប្រលំលោកនាយករដ្ឋមន្ត្រីរលំធ្វើណែរដ្ឋបហានេះទេរលំអំណាចផ្ដាច់ការដើម្បីនឹងយកប្រជាធិបតេយ្យបើមិនរំលំរបបផ្ដាច់ការមិនបានយើងបានប្រជាធិបតេយ្យមិនបានប្រជាធិបតេយ្យត្រូវយើងឲ្យមានសិទ្ធិសេរីភាពទៅប្រជាពលរដ្ឋបើគ្នាអត់មានសិទ្ធិសេរីភាពផងតើដឹកនាំគ្នាទៅយកប្រជាធិបតេយ្យមិនកើតរួចលោកប្រធានស្រេចទៅចាប់ហ៊ុនសែនទៅចាប់ហ៊ុនសែនមិនឲ្យលោកប្រធានមានប្រសាសន៍ត្រឹមចាប់ទេប្រគុណម្ចាស់លោកប្រធានស្ដីទីមិនដែលមានប្រសាសន៍ថាខ្ញុំទៅចាប់ហ៊ុនសែនដាក់គុកលោកប្រធានមិនដែលប្រើពាក្យនឹងទេប្រើគ្រាន់ថាទៅចាប់ហ៊ុនសែនដើម្បីយកមកចាប់អំណាចដែលលោកបានហ្នឹងត្រូវដកអំណាចដែលលោកអំណាចផ្ដាច់ការនឹងជំនួសយើងយកអំណាចប្រជាធិបតេយ្យអំណាចរបស់រាជអំណាចរបស់កូនខ្មែរជាម្ចាស់ស្រុកយកមកជំនួសរបស់ផ្ដាច់ការទៅប៉ុណ្្នឹងទេខ្ញុំចង់សួរញោមបន្តិចពីរឿងដែលលោកហ៊ុនសែនហ្នឹងគាត់ទើបនិយាយព្រឹកមិញហ្នឹងថាគាត់និយាយថាពេលណាគាត់ដោះលែងទាំងអស់ហ្នឹងថាជាសម្ពាធថ្ងៃ9វិច្ឆិកាគាត់ខឹងណាគាត់ប្រំចាប់វិញម្ដងទៀតញោមយល់យ៉ាងម៉េចដែរបកូនណាម្ចាស់យើងទាំងអស់គ្នាយើងដឹងហើយយើងដឹងទាំងអស់ថាសម្ដេចនាយកមានប្រសាសន៍តាមចិត្តលោកចង់មិនផ្អែកលើច្បាប់ទេអត់មានច្បាប់ទេប្រគុណម្ចាស់យើងឃើញហើយតាចង់ចាប់ចង់ចាប់ចង់ចោមចង់ចងចង់ឲ្យចិនចូលមកចង់ឲ្យយួនចូលមកចង់សិញយើងឃើញហើយតាប៉ុន្តែស្មារតីយើងណែសប្ងៃនឹងព្រះអង្គខ្ញុំកណាមានការព្រួយបារម្ភដល់លែងអាយដាំគឹមសខាមកយីណែមកពីណែអន្តរជាតិទេបានហ៊ុនសែនលោកនាយករដ្ឋមន្ត្រីណែដោះលែងលោកប្រធានគឹមសកាមកពីអន្តរជាតិទេបានដោះសកម្មជនវាធ្វើឲ្យយើងអានេះចេះនេះចោះនេះចោះគ្រាន់តែយើងមកម៉ាត់ថ្ងៃនឹងណាចិនវាញជូនបកីដីនេះសង់បានតិចម្ដងតិចម្ដងអាឡែងទៅយើងទៅចែករឿងសំរងស៊ីអាឡែងទៅចែកគឹមសកាឯងចាអញចាប់សង់ហើយស្រេចកាត់ញោមទេញោមថាជោគជ័យប៉ុណ្ណឹងខ្លះគេថាវាបរាជ័យហ្នឹងមិនខ្ញុំចាំឆ្លើយយ៉ាងម៉េចបកូនបកូនណាម្ចាស់ខ្ញុំកណាមិនឆ្លើយតបពីដើមដែលខ្ញុំកណាមិនដែលបានទៅដល់ចិត្តជាដែនមិនដែលបានស្ដាប់សម្ដីអ្នកដែលគេចោតចាប់ដោយការកោះហត់ទៅសុខថៃទេទាំងស្រីទាំងប្រុសទាំងឃុំទាំងសង្កាត់ទាំងអីហ្នឹងខ្ញុំកណាចេះតែស្ដាប់គេតែពេលនេះអត់មានតម្លៃទេអ្នកណាគេនិយាយអីទាំងអស់អត់មានតម្លៃមិនស្មើតម្លៃសម្ដីមួយម៉ាត់របស់ខ្មែរយើងដែលរងទុកទេប្រគុណម្ចាស់ហើយអ្នកដែលថាដែលទៅរងទុកដូចគ្នាទាំងអស់នឹងទេថាព្រាវក៏បានតែខ្ញុំកណាអត់ចោតគេដោយសារព្រះអង្គមានពុទ្ធិកាសួរខ្ញុំកណាខ្ញុំកណាថាតម្លៃទាំងអស់លោកប្រមាណមិនស្មើនឹងតម្លៃដែលគេនិយាយពីក្នុងស្រុកផ្ទាល់ទេហើយខ្ញុំកណាសួរទៅវិញថាងអូនអូនស្រីរត់មកចោលប្តីចោលកូនអញ្ចឹងលោកប្រធានសំរងស៊ីស្ដីទីត្រូវទទួលខុសទៅយាយបងមិនបងឯងថាអញ្ចឹងសំរងស៊ីពេញស្រុកលោកសំរងស៊ីអំពាវនាវទៅឲ្យខ្មែរទាំងអស់កូនខ្មែរជួយកសាងប្រទេសជាតិអ្នកណាក៏សំរងស៊ីដែរសំរងស៊ីមិនដែលមកអាកកខ្ញុំឬទៀងក្បាលខ្ញុំថាត្រូវមកធ្វើខ្ញុំទេជាកូនខ្មែរ
ខ្ញុំទេជាកូនខ្មែរចង់ឈោះឈ្មោះដើម្បីជួយស្ត្រីខ្មែរហើយបើសិនជាខ្ញុំទទួលគ្រោះថ្នាក់ខ្ញុំទេដែលខ្ញុំទទួលគ្រោះថ្នាក់មិនមែនសំដងស៊ីមកទីទេលោកគ្រាន់តែអំពាវនាវលោកមកដែរទៅបង្ខំអ្នកណាឲ្យធ្វើទេប្រគុណម្ចាស់ដូច្នេះអ្នកដែលគេធ្វើគេចាប់ចងគឺថាការចេញពីឆន្ទៈរបស់ឆន្ទៈដូចខ្ញុំកណាអញ្ចឹងក៏បានប្រាប់ប្តីដែរខ្ញុំកណាទៅណាអត់ហ៊ានប្រាប់អត់ហ៊ានទេទូរស័ព្ទទៅប្រាប់កូនទេខ្លាចឮសំឡេងកូននេះឈានទៅមិនរួចភ័យគឺកាត់សក់ផងពាក់ស្បែកជើងប្រម៉ូតអស់ហើយហើយថ្នាំដាក់ទៅហីបើសិនជាជាប់គុកឬទៅនៅកណ្ដាលទៅយើងគិតទាំងអស់មែនបងគិតថាទៅនឹងថាដូចស្នាក់ខ្លះនោះខ្ញុំកណាអាណិតណាបងដល់ជុំគ្នាបានដឹងថានៅផ្ទះទីទីនៅព្រៃម្ដាយជាមួយអ្នកអ្នកខ្លះដែលទៅជាមួយហីខ្ញុំធ្វើសាយប្លង់ឲ្យប្រពន្ធខ្ញុំបើខ្ញុំងាប់ទៅណាលោកនេះគឺថាបដិញ្ញាទាំងអស់ហើយបើសិនជាខ្ញុំកណាមានការអីមិនមែនលោកប្រធានទទួលខុសត្រូវទេខ្ញុំកណាទេដែលអ្នកទទួលខុសត្រូវកុំច្រឡំឲ្យសោះហើយកុំចោទថាចាញ់បោកសំស្ីកុំមើងងាយខ្មែរពេកប្រគុណម្ចាស់អើយបានន័យថាទឹកចិត្តខ្មែរដែលចូលរួមនឹងគឺគេចូលរួមដើម្បីជាតិអើចុះខ្ញុំកណាឃើញហ្នឹងតើជាគំរូមួយហ្នឹងតើខ្ញុំមិនមែនបានប្រាក់ខែពីលោកសំស្ីទេលោកប្រធានបានចសើខ្ញុំកណាអីបន្តិចទេលោកអើយតែយើងធ្វើនឹងដើម្បីអីដើម្បីប្រទេសជាតិដើម្បីប្រទេសជាតិដើម្បីប្រទេសជាតិខ្ញុំកណាដល់ឃើញចឹងទៅខ្ញុំកណាតាអាអរគុណណាស់ញោមគឺថាអ្វីដែលញោមបញ្ជាក់នឹងវាច្បាស់លាស់ថាយើងដូចថាញោមអាយុជាង70ហើយកណាព្រះអង្គថាយើងមានឆន្ទៈមានកណាព្រះអង្គមានស្មារតីជាតិមិនមែនយើងទៅនឹងដើម្បីចាញ់បោកអ្នកណាចាញ់បោកណាគឺធ្វើដើម្បីជាតិព្រះអង្គព្រះអង្គមានពុទ្ធដីកាថាចាញ់បោកសំព្រះអង្គមើងងាយខ្មែរណាស់ណាព្រះអង្គណាគេរស់នៅគេរកទទួលទានគេមានកូនចៅគេហើយព្រះអង្គថាពួកអត់នឹងចាញ់ព្រះអង្គមើងងាយខ្មែរណាស់ណាមិនមែនព្រះអង្គព្រះអង្គមានពុទ្ធដីកាថាចាញ់បោកព្រះអង្គមើងងាយខ្មែរណាស់ណាមើលតែគេមិនដឹងអីអញ្ចឹងចង់និយាយថាអ្នកដែលគេថាហ្នឹងអ្នកហ្នឹងអូគេថាចុះអ្នកហ្នឹងគឺអ្នកអូគេថាចុះប៉ុន្តែយើងមានឆន្ទៈមនសិការមនសិការឧត្តមគតិក្នុងការចូលរួមដើម្បីជាតិក្នុងការចូលរួមបើមិនមែនចាញ់បោកអ្នកណាទេទៅចាញ់បោកខ្ញុំកណាទៅចាញ់បោកដូចប្រធានអាមិចបើបើយើងគិតមើលគឺថាមនុស្សដែលធ្វើនយោបាយហ្នឹងគឺមនុស្សដែលមានសតិសម្បជញ្ញៈមានអាយុហ្នឹងលើសពី18ហើយមិនចឹងទេខ្ញុំកណាព្រះអង្គចឹងគឺថាអាយុលើសពី18ហ្នឹងគឺអត់មានអ្នកណាបោកណាទេគឺឆន្ទៈមនសិការព្រះអង្គជីវិតថ្លៃណាស់មិនអាចឲ្យគេបោកចឹងទេប្រគុណម្ចាស់ថ្លៃណាស់ណាចឹងពីពុះម៉ែមកតម្រាំម៉ែវេទនាចំបាប់ណារឿងអីទៅចាញ់បោកគេធូរម៉េះហើយអ្នកណាដែលនិយាយថារៀសចាញ់បោកអ្នកនឹងឯងមើងងាយមើងងាយខ្មែរណាស់សុំកុំមើងងាយខ្មែរគ្នាឯងពេកណោះបើទៅមើងងាយមើងងាយចិនទៅចូលស្រុកទៅមើងងាយយួនដែលនាំសញ្ញេទៅមើងងាយមើងងាយយួនដែលខាត់តែបកគោលណោះមកមើងងាយខ្មែរឯងទៅចាញ់បោកនិយាយនេះក៏មើងងាយគ្នាពេកខ្មែរអត់ដល់ថ្នាក់នឹងទេប្រគុណចាស់ត្រូវលើកតម្កើងតម្លៃចម្រើនផងញោមតកតងទៅនឹងច្បាប់រដ្ឋធម្មនុញ្ញនៃប្រទេសកម្ពុជាយើងកណាព្រះអង្គគឺថាម្នាក់មានសិទ្ធចូលរួមយ៉ាងសកម្មក្នុងសកម្មភាពសេដ្ឋកិច្ចនយោបាយជាតិរបស់ខ្លួនកណាព្រះអង្គថាជាកតបកិច្ចជាករណីកិច្ចដែលយើងត្រូវចូលរួមដើម្បីការពារប្រទេសដើម្បីអភិវឌ្ឍជាតិតាមរយៈការបោះឆ្នោតជាលើមេដឹកនាំតាមរយៈឈរឈ្មោះគេបោះឆ្នោតអីចឹងប៉ុន្តែវាមានអ្នកខ្លះអាត្មាលើកសម្ដីអ្នកខ្លះទេណាកណាព្រះអង្គអាត្មាយល់នឹងហើយកណាព្រះអង្គអ្នកខ្លះគេថាហេមិនក៏សំរងស៊ីមិនព្រមឈប់ទៅតើលោកសំរងស៊ីគាត់រៀបរៀងគេមិនអោយគេធ្វើឬយ៉ាងម៉េចលោកប្រធានស្ដីទីមិនដែលរៀបរៀងអ្នកណាលោកមានតែម្រាមដៃ10ព្រលឹមឡើងដូចចាបស្រែកយ៉ាងមើលតែថ្ងៃរះស្រែកគ្រប់ពិភពលោកជួយជាតិស្ដារប្រជាធិបតេយ្យជួយបងប្អូនខ្មែររកយុត្តិធម៌ឡើងវិញលោកមិនដែលទៅបោកអ្នកណាមិនដែលទៅធ្វើអីបាបអ្នកណាអីទេប្រគុណម្ចាស់លោកអត់ដែលទេស្រាប់តែឆាន់តាក់អ្នកជាកតបកិច្ចខ្មែរគេមើលឃើញខ្ញុំកណានេះថាគេមើលឃើញថាលោកសំរងស៊ីហ្នឹងជាឧបសគ្គមិនឲ្យគេធ្វើនយោបាយព្រោះបើគេឃើញថាលោកសំរងស៊ីបើលោកណាដែលលោកណាដែលមានផ្សាសអញ្ចឹងអត់ប្របាកទេប្រគុណម្ចាស់ស្អីក៏អត់ប្របាកដែរក្នុងជីវិតនៃការរស់នៅបើខ្លួនចង់ជួយជាតិទុកឲ្យប្រធានស្ដីទីធ្វើម្ដុំទៅបើលោកណាដែលមានផ្សាសអញ្ចឹងធ្វើម្ដុំទៅធ្វើកើតទេបើធ្វើកើតពួកយើងសំរងស៊ីក៏សុំទៅចូលដែរឲ្យតែធ្វើកើតលោកប្រធានមិនដែលថាកុំធ្វើអីលោកប្រធានមិនដែលមានប្រសាសន៍ទេដូចចំណែនលោកសំរងស៊ីឬយ៉ាងម៉េចកណាដែលហាមកពាក្យហ្នឹងគឺថាមានការចំណែនមានការអអន់ចិត្តធ្វើមិនដូចគេខ្ញុំកណានិយាយតាមអវត្តព្រះអង្គទេណាប្រគុណម្ចាស់
បងបងមិនស្គាល់គេច្បាស់ផងមកថាអញ្ចឹងវាអត់ត្រូវវាអត់ត្រូវតតសោះជាថារឿងអីខាតលោកប្រធានណាដែលទៅសាកុំធ្វើអីលោកប្រធានមិនដែលស្ដីទីសំរងស៊ីមិនដែលទេណាអញធ្វើអីបានខ្ញុំត្រេកអលោកប្រធានអំពីលោកប្រធានស្ដីទីអំពីវិញ្ញាណទាំងអស់គ្នាតាមិនដែលថាណែគណៈកបនេះកុំធ្វើលោកតែមានប្រសាសន៍ថាលោកប្រធានសំរងស៊ីស្ដីទីតែមានសថាយើងទាំងអស់គ្នាមិនបាក់ណាប៉ណ្ណាយើងចាប់ដៃនេះធ្វើការកូនថ្មៃទាំងអស់គ្នាកន្លែងណាដែលថារៀបរៀងអញ្ចឹងបានខ្ញុំកណាពីដើមខ្ញុំស្ដាប់ទៅខ្ញុំកណាជឺក្បាលដល់ពេលនេះខ្ញុំកណាសប្បាយចិត្តដែលខ្ញុំកណាមានសេចក្តីក្លាហានចោលប្តីចោលកូនមិនគិតអ្វីទាំងអស់ទៅសោះបានការពិតបានថាតម្លៃមែនតើនៅលើសម្ដីអ្នកដែលភៀសខ្លួនមកទេប្រគុណចាស់បើប្រគុណចាស់ស្ដាប់សម្ដីគេទទួលខុសត្រូវគេថាគេអត់ចាញ់បោកសំឡងស៊ីទេខ្ញុំកណាសួរទៀតថាអូនអូនខកចិត្តទេទេបងអាយមិនសួរខ្ញុំអញ្ចឹងខ្ញុំអត់ខកចិត្តទេខ្ញុំនៅទៅទៅមុខទៀតគេអត់ខកចិត្តជាដាច់ខាតអានេះជោគជ័យហើយដើម្បីពិភពលោកមិនដាល់ទេថាពីអន្តរជាតិឃើញនៃពួកអន្តរជាតិទាំងមិនព្រះអង្គទៅមានពុទ្ធិកាមិញផ្អើលឆោតឡោចុះបើលោកប្រធានមិនទៀះទឹកអញ្ចឹងទៅមិនផ្អើលទឹកផ្អើលដីហើយយើងទៅអីអញ្ចឹងព្រះអង្គអង្គុយអញ្ចឹងអង្គុយចាំធ្លាក់មកទៅអង្គុយអញ្ចឹងទៅអាយុក៏កាន់ទៅមុខអញ្ចឹងហើយបានណែដែល1ម៉ោងទៅបាត់ទៅណាព្រះអង្គយើងអត់ថៅម៉ោងវិលមកវិញទេដូច្នេះបើយើងអង្គុយចាំងាប់អស់ហើយឃើញចិនអស់ហើយតាពេញមិនហើយយើងឃើញអស់ហើយតានឹងអ្នកណានិយាយស្ដីនិយាយទៅប៉ុន្តែកំឡុងពួកយើងទៅមុខខ្ញុំកណាឈប់ស្ដាប់អ្នកណានិយាយអីមិនចង់រួចគ្រាន់តែសុំឲ្យតែកំយករឿងលោកសំរងស៊ីកឹមសខាទៅចែកចោះទៅចែកឡើងពេញទាំងទៅវាខាតការដែលយើងដំណើរការនោះតើយើងត្រូវធ្វើអីមើលឃើញថាសពថ្ងៃហ្នឹងតើលោកហ៊ុនសែនគាត់ព្យាយាមបិទមិនឲ្យលោកសំរងស៊ីចូលហ្នឹងក្នុងគោលបំណងបំបែកបំបាក់លោកសំរងស៊ីពីលោកកឹមសខាពីកឹមសខាឬពីសំរងស៊ីទេខ្ញុំប្រគុណម្ចាស់ខ្ញុំកណាអត់ហ៊ានឆ្លើយចំទេគាត់ខ្ញុំកណាចង់ទូលព្រះអង្គប៉ុណ្ណេះកន្លែងណាគេគេក្រមអង្គុយស្រួលហើយគេពិបាកងើបចេញណាដូច្នេះបើគេអាចប្រើគប់មធ្យោបាយកំចាត់អ្នកណាដែលមករារាំងគេគេមិនញញើតមិនប្រើមធ្យោបាយអាក្រក់ល្អក៏ក្រិចស្អាតក៏ខ្វក់មិនគេមិនញញើតទេអីគេកំពុងអង្គុយស្រួលព្រះអង្គមកលើគេចេញមិនគេអត់ព្រមឲ្យព្រះអង្គងើបទេគេអត់ព្រមឲ្យគេមកលើព្រះអង្គទេថ្ងៃនេះចឹងថ្ងៃនោះចឹងអានឹងត្រូវខ្មែរទាំងអស់មានស្មារតីថាគេអញ្ចឹងដូច្នេះយើងឈប់យកទៅកុំយកបុគ្គលមកនិយាយគឺថាយើងទៅកាន់ដៃទាំងអស់គ្នាបើយើងថាអូសំរងស៊ីបរាជ័យហើយប៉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 នេះគាត់តែយើងនិយាយអាមួយឆ្លើយនេះអាមួយឆ្លើយនេះឆ្លុះគ្នាគិលឆ្លុះគ្នាគិលថាយើងនេះពេលយើងកំពុងឆ្លុះគ្នាចិនជូនដីមិនបកីហើយសង់បានមិនជាន់ទៀតហើយក៏មិនដឹងហើយយួនចូលផ្ខិតបកគោលសង់មកមួយមិត្តទៀតក៏មិនដឹងបើយើងកន្លែងឆ្លុះគ្នាដល់ងាកទៅខកកាអស់ហួយតាំងយកបញ្ហាមកទៀតហើយបញ្ហាហើយបញ្ហាទៀតបញ្ហាហើយបញ្ហាទៀតយើងមិនព្រមដើរទៅមុខនៅតែជន់ជើងគ្នាអញ្ចឹងប្រគុណចា៎បើសិនជាខាងគណៈបកសង្គ្រោះជាតិអ្នកថ្នាក់ដឹកនាំជាពិសេសគឺគណៈកម្មការមាតុភូមិវត្តហ្នឹងគឺថាគេអត់មានឈប់ត្រឹមបញ្ចប់ថ្ងៃទី9វិច្ឆិកាហ្នឹងទេគឺថាត្រូវតែបន្តធ្វើសកម្មភាពស្វែងរកការគ្រប់គ្រងនិងច្រើនទៀតដើម្បីចូលទៅចា៎ញោមមើលឃើញថាខ្ញុំកណាបានជួបអូនស្រីស្រីប្រពន្ធទៀតថាពេលនេះដែលធ្វើមិនបានចូលរត់តែមានក្លាហានខ្ញុំកណាទៅទៀតលោកប្រធានហើយទៅទៀតរត់តែមានក្លាហានឡើងដែលថាអាណិតណាគ្នាខំទៅចាំកម្មកតទៅចាំទាំងអស់គ្នាហើយមិនបានចូលទៅគេអត់ខកទេនេះជាមេរៀនមួយទៅជារុញកម្លាំងយើងឲ្យខ្លាំងជាងមុនទៅទៀតប្រគុណម្ចាស់អត់ថយក្រោយទេបងប្អូនទាំងអស់គេថាអត់ត្រូវទេបងកុំច្រឡំពួកយើងគេនាំគ្នាដាក់ឈ្មោះគេនារីកងកំភ្លើងធំនឹងមានអូនអីដែលថាស្រីស្រីមេឃុំអីខ្ញុំកណាំមានចេញឈ្មោះទេដែលចេញដឹកការកោះតែគ្នាលួចរត់ទៅនៅស្រុកថៃមើលឃើញថាដែលលោកហ៊ុនសែនគាត់ដាក់ទ័ពមិនអោយចូលនឹងជាចេតនារបស់គាត់យ៉ាងម៉េចប្រគុណម្ចាស់ព្រោះតែមានចេតនាហើយបានទាំងរៀបទ័ពយ៉ាងនឹងម្លឹងម្លឹងមានទាំងដាក់អាកភ្លើងបាញ់ពីចម្ងាយទៅទៀតមានដាក់អតង់អតេះតង់រួចលើកក្រោយចិត្តមានឯណាជន់គ្រប់មុខគ្រប់អីចេតនាហើយបានគេលើកទៅរួចបើអត់មានចេតនាទាំងរៀបទ័ពមិនរួចទេប្រគុណណាស់ម្ចាស់បើលោកប្រធានសំឡងស៊ីចូលទៅច្បាស់ជាដូរហើយហើយគេនៅស្រួលរាប់ឆ្នាំហើយរឿងអីឲ្យគេដូរមុនបើថាចូលទៅគឺថាមានរឿងថាត្រូវសាររឿងឡើងវិញត្រូវជាប់ពាក់ព័ន្ធអីតឡាការត្រូវតែមានប្អីព្រះអង្គជាប្រាប់ហើយគឺការស្លាប់ជ្រុលណាស់
ស្លាប់លោកកែមលីជាវុទ្ធីស្លាប់ច្រើនអត់ដាច់យករកយុត្តិធម៌ឲ្យខ្លះប្រពន្ធកូនគេនៅតែចាំទីយុត្តិធម៌ណាប្រគុណម្ចាស់ដូច្នេះហើយមុនអញងាប់ងាប់ទាំងអស់គ្នាមានប្របាក់អីបានបាទងាប់ទាំងអស់គ្នាគេអត់ខ្លាចទេដូច្នេះបានថាលោកប្រធានមិនចូលទេខ្ញុំកណាអណាអមែនតែនហ្មងគេអត់ញើតបាញ់លេងណាព្រះអង្គណាគេអត់ញើតទេហើយខ្មែរមិនមែនខ្មែរទៅទៀតគេជួលពួកគេមកទៀតដោយពេលធ្វើបាតកម្មដូចខ្ញុំកណាទៅនិយាយមុនហ្នឹងចាំមកថាលោកប្រធានមិនជន់ដីខ្មែរខ្ញុំកណាអទៅវិញទេផ្ទុយទៅវិញបរាជ័យហ្នឹងអ្នកណាប្រើពាក្យបរាជ័យអ្នកហ្នឹងមិនយល់ស្ថានភាពច្បាស់អ្នកណាប្រើពាក្យចាញ់បោកដាំងស៊ីអ្នកហ្នឹងមើងងាយខ្មែរហើយដែលគ្នាក្រីក្រមានឆន្ទៈខ្ពស់ចោលតែគ្នាចាញ់បោកសំឡងស៊ីខុសធុនណាមេត្តាទុកកិត្តិយសឲ្យគ្នាអ្នកតស៊ូផងឃើញក្នុងពេលដែលលោកហ៊ុនសែនរៀបចំកំភ្លើងធំរៀបចំតបឲ្យបិទព្រំដែនមិនឲ្យខ្មែរយើងចូលហ្នឹងប៉ុន្តែនៅខាងអន្តរជាតិណោះមេធាវីអន្តរជាតិលោក Richard Roger ហ្នឹងបានកសាងសំណុំរឿងឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិហ្នឹងទៅតុលាការ ICC គឺគណៈព្រះអង្គតើអំពើហ្នឹងដូចថាជាការមួយតបទៅនឹងការខូខើរបស់មេដឹកនាំនៅភ្នំពេញគណៈព្រះអង្គព្រោះតើមានការខូខើបានចេញសំណុំរឿងប្តឹងនឹងបើអត់មានអំពើខូខើទេគេអត់សាងកសាងសំណុំរឿងឯកសារនឹងទេទៅ ICC ទៅ ICC គឺសំណុំរឿងនោះរាប់មិនអស់ហើយដល់មកបន្ថែមឃើញថារៀបតបមកសម្រាប់ខ្មែរគ្នាឯងឃើញមកដាក់កំភ្លើងដាក់អីអានឹងកាន់តែធន់ទៅទៀតទេប្រគុណម្ចាស់ដូច្នេះហើយពេលនេះហើយអញស៊ីអញសងអញបាញ់ធ្វើអីហើយងប់អញងប់តែប៉ុណ្ណឹងហើយអ្នកដែលនៅក្នុងស្រុកស្រីស្រីខ្ញុំកណាក៏ផ្ដាយផ្ដាំដែរថាអូនបាទសិនជានៅក្នុង Facebook គេច្បាស់ជាចោតយើងហើយថាយើងបរាជ័យស្អីអញ្ចឹងបោកអីណាអូនកំតហើយសុំតែមួយម៉ាត់សុំកំអោយើងជាស្ត្រីខ្មែរយើងជាពូជខ្មែរកំប្រើសោះពាក្យអាពាក្យមីពាក្យអានេះពាក្យអានោះសុំអានឹងសម្ដីជាសម្ដីថោកទាបបំផុតអាប្រើពាក្យឆ្កែពាក្យឆ្មាជាសម្ដីថោកទាបបំផុតនាងទាំងអស់នឹងឆ្លើយថាបងខ្ញុំមិនដាច់ប្រើទេពាក្យអស់នឹងមានតែអ្នកមិនដឹងអីទេដែលប្រើពាក្យហ្នឹងហើយអ្នកដែលហ៊ានប្រើពាក្យហ្នឹងហើយបានសេចក្តីថាឯងអត់មានតម្លៃទៅហើយប្រើពាក្យឆ្កែប្រើពាក្យឆ្មាប្រើពាក្យមីប្រើពាក្យអាហ្នឹងមនុស្សវាអត់តម្លៃហើយបានប្រើយកពាក្យថោកទៀតមកដាក់ខ្លួនវាថោកខ្លួនឯងទៅហើយបាននាងនាងថាខ្ញុំអត់ទេបងស្រីខ្ញុំក្រមែនតែខ្ញុំមិនប្រើពាក្យទាំងអស់នេះពូជខ្មែរមិនដែលមានប្រើពាក្យទាំងអស់ហ្នឹងទេអ្នកដែលប្រើពាក្យហ្នឹងគឺអ្នកឯងបើថោកខ្លួនឯងតើប្រគុណម្ចាស់អាត្មាចង់ត្រឡប់ទៅក្រោយបន្តិចយោងស្ថានភាពថ្ងៃមុនថ្ងៃ9វិច្ឆិកានេះហើយយើងមើលឃើញថាអន្តរជាតិគឺគេផ្អើលពេញពិភពលោកពួកគេអាណិតខ្មែរគេមានបំណងជួយខ្មែរហើយគេដាក់ការគៀបសង្កត់ទៅរបបលោកហ៊ុនសែនហ្នឹងមិនឲ្យលោកហ៊ុនសែនហ្នឹងធ្វើអីផ្ដេសផ្ដាសទេអាត្មាចង់ឲ្យញោមប្រៀបធៀបបើសិនជាញោមអាចព្រោះញោមតន់ដែរពេលដែលក្នុងពេលដែលមុនកិច្ចប្រពៃសន្តិភាពទីក្រុងប៉ារីសថ្ងៃ23តុលាហ្នឹងគឺមានគេគៀបសង្កត់របបភ្នំពេញហ្នឹងខ្លាំងណាស់កញ្ញាប្រអងអញ្ចឹងការដែលលោកហ៊ុនសែនដោះលែងសកម្មជនគណៈបកសង្គ្រោះជាតិដោះលែងលោកកឹមសុខាឲ្យបានមានសេរីភាពផ្ដោះអសន្តិតិចតួចហ្នឹងតើដោយសារការទាល់ច្រករបស់លោកហ៊ុនសែនទេឬមួយក៏ទាល់ច្រកឲ្យបើលោកប្រធានលោកខ្លាំងមែនតើទាល់ច្រកឲ្យងាកទៅណារៀបមកខាងលោកប្រធានស្ដីទីសឹងទាំងអស់អ្នកនៅក្រៅអានឹងឲ្យលោករាជរដ្ឋាភិបាលរត់តែខាងណាតច្រកឲ្យត្រូវតែដោះលែងតិចបទូបឋមតិចម្ដងបានសេចក្ដីថាខ្ញុំនឹងធឿនតិចម្ដងតិចម្ដងហើយបើអត់លោកប្រធានស្ដីទីសំឡងស៊ីស្រែកដូចចាប់អញ្ចឹងទេគេមិនធ្វើទេយូរណាស់មិនក៏ធ្វើចាំពេលហ្នឹងព្រោះអីអ្នកខ្លះក៏ថាយីដោយសារតែអន្តរជាតិសង្កត់ទេបអន្តរជាតិសង្កត់អន្តរជាតិមិនដឹងក្នុងផ្ទះយើងមានភ្លើងឆេះផ្ទះតើតើលោកប្រធានថាឆេះហើយផ្ទះជួយមលត់ផងបានគេមកជួយអូអូអូបងចេះប៉ុន្តែខ្ញុំកណាតាំងពីទៅជួបអ្នកនៅស្រុកខ្មែរនៅថៃដែលរត់មកគេមានតម្លៃណាស់ប្រគុណម្ចាស់ពាក្យទាំងអស់នោះខ្ញុំកណាលែងចង់ស្ដាប់ទៅទៀតខ្ញុំកណាលែងចង់ស្ដាប់លែងចង់ឮពីប្អីវាបំភាន់ការពុតវិញវាន់ទៅទៅនេះនោះថាមិនទៅយល់ទេណាស់តម្លើយើងទៅមុខអត់តន់ធ្វើអីទេប្រគុណម្ចាស់បាទព្រោះអីលោកប្រធានស្ដីទីសំឡងស៊ីលោកបានទិសេសភៅមួយថាស្អីនឹងធ្វើឲ្យពិភពលោកទិសេជាបរាំងហើយបកប្រែជាខ្មែរកម្ពុជានឹងធ្វើឲ្យពិភពលោកភ្ញាក់ផ្អើលជាថ្មីម្ដងទៀតសុំទាំងអស់នឹងមើលសភៅលោកប្រធានស្ដីទីហើយដល់ឥឡូវនឹងដល់លោកប្រធានទៅប្រគុណម្ចាស់
មិនមែនឥឡូវទេគេទុំថាជូនលោកប្រធានស្ដីទីនោះហើយហ៊ានថាហើយហ៊ានធ្វើហើយសន្យាហើយហ៊ានធ្វើហើយចូលចូលអាខ្លះគេភ្នត់នយោបាយជីវិតរាជទាំងមូលយកមកលេងសើចអញ្ចឹងប្រគុណម្ចាស់ហើយយើងតែស្ដាប់អញ្ចឹងអញ្ចឹងមិនវាខាតពេលណាប្រគុណម្ចាស់បានបងដូចខ្ញុំកណាទូលព្រះអង្គអញ្ចឹងគ្រាន់តែយើងទៅចែករឿងសំរងស៊ីបានតែ3ថ្ងៃចិត្តណាលីបកីបាន10បកីហ្នឹងសង់បានសឹងមួយជាន់ទៅហើយយើងកន្លែងទៅឆ្លោះគ្នាអញ្ចឹងញោមធ្វើមិនកើតចង់ឲ្យញោមបច្ចៈបន្តិចញោមក៏ធ្លាប់នៅស្រុកបរាំងដែរកណាព្រះអង្គពេលដែលលោកហ៊ុនសែនបជាទៅតុលាការឲ្យដកសាលិកាតុលាការឲ្យតុលាការដែលចេញសាលិកាតាមចាប់ហ្នឹងណាកណាព្រះអង្គឲ្យដកមកវិញហើយគាត់ថាគាត់ធ្វើអញ្ចឹងតាមបែបច្បាប់បរាំងតើញោមយល់ឃើញថាបកូនណាខ្ញុំកណាដឹងទូលព្រះអង្គយ៉ាងម៉េចទេគឺថាច្បាប់ដែលលើការគិតថ្ងៃនេះលោកនាយករដ្ឋមន្ត្រីថានេះច្បាប់បរាំងនេះអានេះច្បាប់ខ្មែរបានអញ្ចឹងអញ្ចឹងយើងខាត់ពេលនឹងយកមកវិនិច្ឆ័យណាយើងនឹងខាត់យើងបបាក់ព្រោះអីលោកនាយករដ្ឋមន្ត្រីលោកមានប្រសាសន៍អីតាមតែចិត្តលោកលោកឲ្យបើសិនជាយើងយកសម្ដីលោកទាំងអស់យកមកគិតលោកមានលោកនាយករដ្ឋមន្ត្រីមានប្រសាសន៍អញ្ចេះហូត្រូវទេលោកមានស្អែកឡើងលោកនាយករដ្ឋមន្ត្រីមានស្អែកអូតាខាត់ពេលប្រគុណម្ចាស់ខាត់ពេលណាព្រោះអីយើងដឹងយូរណាស់មកហើយថាលោកនាយករដ្ឋមន្ត្រីលោកធ្វើតាមចិត្តលោកចង់ដែលធំបំផុតណែយើងត្រូវតាំងស្មារតីឲ្យរឹងមាំដូចអ្នកដែលភៀសខ្លួនមកនៅស្រុកថៃធ្វើដូចគេអញ្ចឹងទៅដើរតាមដំណាក់កាលរៀបចំស្រុកយ៉ាងម៉េចចងសម្ព័ន្ធនិមិត្តកែមសុខាសំរងស៊ីឲ្យជាប់កុំឲ្យបែកគ្នាហើយសុំឲ្យខាងសំរងស៊ីកែមសុខាឈប់ឆ្លោះគ្នាឈប់អីទៅអាឡៃហ្នឹងឯងដែលយើងចង់បានចង់លោកនាយករដ្ឋមន្ត្រីស្រីតានេះច្បាប់ប្រាំងនេះច្បាប់ស្រុកខ្មែរស្រុកគេអញ្ចឹងឲ្យអញ្ចឹងតែគេទៅតែធម្មផុតគឺស្មារតីកំអោចបែកបាក់គ្នាស្អីក៏ដោយកំអោចបែកបាក់គ្នាហើយបើស្រុកថ្ងៃក្រោយយើងមិនបានសម្រេចគឺជាការទទួលខុសត្រូវរបស់ប្រជារាស្ត្រទូទៅបើយើងយងទៅតាមសម្ដីគេថានេះច្បាប់ប្រាំងខាតពេលណាប្រគុណម្ចាស់យើងដឹងហើយតាដូចចិត្តថាហកសញ្ញេមិនលុបមិនលុបតែកាលណាយើងទៅរំលំអំណាចដាច់ការហើយយើងនឹងអាចរើឡើងវិញហើយយើងមិនបាច់និយាយទេអីមិនក៏មិនដែរនិយាយពីយួននិយាយពីចិននិយាយពីអំណាចដាច់ការវាមានគ្រប់អស់ហើយប្រគល់ម្ចាស់មានការកាប់សម្លាប់មានការកាប់ឈើមានការជីកដងរ៉ែមានការអស់ដីយត់វាមានបានចាំបាច់ឲ្យមិនក៏សំរងស៊ីមិននិយាយចិននៅមិនហ្នឹងមិនក៏មិននិយាយគេយកដីផ្ទះមិនក៏មិននិយាយអារំលោភដាច់ការវាធ្វើឲ្យអស់ហើយយើងនិយាយតែរំលោភដាច់ការទៅមុខយើងសរុបទាំងអស់អញតើប្រគល់ម្ចាស់ចាំបាច់លោកប្រធានបញ្ជាក់ណានេះវាខាត់ពេលនិយាយតែម្រមដាច់ការយើងចំណេញបាន10មីនុតបើនិយាយថាណែអាលើកាប់ឈើកាប់នេះតែដែរតែយើងខាត់10មីនុតអាចពន្យឺតក្នុងការដំណើរយើងទាំងថ្ងៃមុខដើម្បីការពារ EBA នេះដើម្បីការពារ EBA ហ្នឹងតើអឺរ៉ុបគេចង់ឲ្យលោកហ៊ុនសែនហ្នឹងថយក្រោយមកដោះលែងលោកកឹមសុខាប្រគល់ក្រុមប្រសាឃុំសង្កាត់ជាង5000អាសនៈមកហើយឲ្យគណៈបកសង្គ្រោះជាតិរស់ឡើងវិញឲ្យអ្នកទាំងអស់118អ្នកហ្នឹងធ្វើនយោបាយឡើងវិញចំពោះញោមតើញោមចង់មានយោបល់យ៉ាងម៉េចដើម្បីឲ្យខ្មែរយើងហ្នឹងបានសុខសប្បាយហ្នឹងតើឲ្យយល់ថាលោកហ៊ុនសែនព្រមទេតាមគំនិតហ្នឹងគណៈខ្ញុំគណៈអត់មានយោបល់ពួកអីខ្ញុំគណៈអត់មានអំណាចបើខ្ញុំគណៈមានអំណាចខ្ញុំគណៈនឹងគោរពពាក្យដែលគេស្នើសុំរបស់យើងបើខ្ញុំគណៈអត់មានអំណាចផងអំណាចនៅលើគេយើងតែថាមិនកើតព្រោះតែហេតុដូច្នេះហើយបានតែកូនខ្មែរណាដែលរហូតទៅស្រុកសៀមខំចាប់ចំណងតាក់តងគ្នាដោយស្ងាត់កបាំងចងគ្នាជាក្រុមដើម្បីតស៊ូយកសិទ្ធិសេរីភាពតស៊ូយកប្រជាធិបតេយ្យកន្លែងនេះហើយបើយើងបានខ្ញុំកណាឆ្លើយបានបន្តែញោមចង់ទៀមទាយ៉ាងម៉េចឥឡូវនឹងជាមួយនឹងរបបព្រំពេញនឹងញោមដែលថាញោមជួបជាមួយនឹងយុវជនជួបយុវជនគេតស៊ូគេចង់បានសេចក្តីសុខណាប្រគុណចាស់គ្នាឲ្យស្ថានភាពនយោបាយនឹងវិលទៅយ៉ាងម៉េចដើម្បីប្រយោជន៍ជាតិនឹងប្រយោជន៍ជាតិគឺថាគ្នាចង់តែអត់មានដោយព្រះអង្គមើលនាំនេះចូលខ្ញុំកណាទៅដៃទៅទេអត់មានសំបីតាឡាមួយក្បិតមួយខ្ញុំកណាអត់កាន់ទៅផងទាំងអស់នេះគ្នាគ្រាន់តែសំចូលទៅដើម្បីឲ្យរៀបចំឡើងវិញអ្នកណាទៅកាន់អំណាចឲ្យឡើងវិញយើងជជែកគ្នាទៅយើងចែកការគ្នាទៅឲ្យសុខសេរីភាពនៅក្នុងសុខរាជាណាចក្រកម្ពុជាយើងសុំតែប៉ុណ្្នឹងតាចាំបាច់យកទ័ពដល់សុំហើយគេមិនអោយសម្រុកចូលម្ដងមកចាញ់ជាស្អីដល់សម្រុកទៅអន្តរជាតិគេផ្អើលនៅតែ
លោកនាយករដ្ឋមន្ត្រីមិនព្រមតាមបាទលោកនាយករដ្ឋមន្ត្រីមិនព្រមតាមនេះជារឿងនាយករដ្ឋមន្ត្រីប៉ុន្តែរាជខ្មែរក៏មិនព្រមដែរប្រគុនម្ចាស់អានឹងចេះតែមានរឿងតស៊ូតទៅទៀតហើយពួកយើងអត់មានអ្នកនៅក្នុងស្រុកគេថាគេអត់គេអត់តទៅធ្វើបាបគេប្រប៉ុណ្្នឹងហើយគេថ្ងៃនេះចង់ហៅចូលថ្ងៃនេះចង់ដេញគេចេញមិនធ្វើតាមក្បាលចិត្តខ្លួនបានទេគេមានឆន្ទៈគេមានកិត្តិយសរបស់គេគេមានសេចក្តីស្នេហាជាតិគេចង់បង្ហាញតែខ្ញុំមិនអោយអ្នកឯងធ្វើបាបដូចសត្វជាលៀនជន់តាមចិត្តនោះទេប្រគុនម្ចាស់ញោមចង់ផ្ញើផ្ដាំផ្ញើទៅយុវជនដែលនៅក្នុងស្រុកថៃយុវជននៅក្នុងប្រទេសកម្ពុជាដូចថាក្មេងៗអាយុជាន់ក្រោយ40 30 20ហ្នឹងណាបងយ៉ាងម៉េចដែរក្នុងនាមញោមឃើញស្រុកខ្ញុំកណាបាទខ្ញុំកណាមិនផ្ដាយផ្ដាំទៅគេទេផ្ដាយផ្ដាំមកខ្ញុំកណាវិញអោបគ្នាជូនណាញ៉ាំបាយហើយឡើងប៉ះឡោះបងណាបងឲ្យរឹងមាំណាប្រយ័ត្នចាញ់ពួកខ្ញុំនៅលើទឹកដីថៃប្រយ័ត្នបងចាញ់ពួកខ្ញុំខ្ញុំថាអូនបងអត់ចាញ់អូនទេបងសុំតែស្មើមិនចាញ់ទេតែសុំតែស្មើមិនហ៊ានលើសទេយើងមិនផ្ដាំតែគេទេគេផ្ដាំមកយើងវិញណាប្រគុណម្ចាស់គេថាបងកុំតក់ស្លុតស្មារតីឲ្យសោះកុំឲ្យសោះពួកយើងខ្ញុំច្បាស់ណាបងទៅធ្វើម៉េចតាំងតែស្មារតីបងទៅពួកយើងមានអស់ហើយហើយពួកនៅក្នុងភ្នំពេញបើសិនជាយើងអាចចូលបានអូគេជួយយើងច្រើនណាស់ប្រគុណមិនយើងផ្ដាំតែគេគេផ្ដាំមកយើងវិញទេអីយើងណែនតែដូចថាទូលំទូលាយពេកទៅអ្នកខ្លះមិនបានទៅជួបសម្ដីអ្នកនៅក្នុងស្រុកទៅស្ដាប់អ្នកនេះចេះចង្កល់ទុនខ្សោយស្ដាប់នេះទៅវាមិនវិញតោះវិញយូរយូរបោះបង់ចោលបោះបង់ចោលចំណេញណាចំណេញបរទេសដូច្នេះថាឲ្យអ្នកណាថាអីថាចុះខ្ញុំកណាលែងស្ដាប់អីតម្លៃសម្ដីតម្លៃកិត្តិយសនៅលើអ្នកដែលខ្ញុំកណាទៅជួបហ្នឹងបានបងតិចមែនដូចគ្នាថាអញ្ចឹងព្រះអង្គណែពាក្យចាស់លោកថាគ្នាច្រើនសំខ្លោចបើមកចិត្តកោក៏អត់ធ្វើអីមកថាប្រជុំជើងរហូតទៅរឿងគ្នាក៏វាខាតការដែរគេប្រកាសរបស់គេណាប្រគុនម្ចាស់ហើយគេអត់ខកចិត្តទេការដែលធ្វើហ្នឹងគាត់ទៅជំរុញចិត្តគេឲ្យខ្លាំងទៅទៀតបានតអាត្មាអ្វីដែលញោមបានជួបជាមួយនឹងកម្មករជាមួយនឹងបងប្អូនយុវជនគណៈបកសង្គ្រោះជាតិអ្នកស្នេហាជាតិនៅតាមព្រំដែនខ្ញុំស្គាល់ទឹកចិត្តគាត់អស់ហើយគាត់មានឆន្ទៈមនសិការមានឧត្តមគតិមានស្មារតីមានកិត្តិយសរបស់គាត់គេឡើងមកជួបនៅបឹងកក់កណាហើយគ្នាសិតទៅរត់ណាហើយគឺថាគាត់ជួបនៅបឹងកក់ឆន្ទៈមនសិការក្នុងនាមជាតិជាខ្មែរគាត់ចង់ធ្វើដើម្បីជាតិគាត់ចង់អាត្មាចង់ឲ្យញោមមានប្រសាសន៍ទៅកាន់ស្ត្រីទាំងឡាយក្នុងពិភពលោកក្នុងប្រទេសយើងដែលនៅតែមិនទាន់ភ្ញាក់ផ្អើលមិនទាន់បានឃើញស្ថានភាពនឹងថាត្រូវមានគំនិតគិតយ៉ាងម៉េចដើម្បីជាតិណាខ្ញុំកណាឃើញស្រីឥឡូវល្អល្អណាស់ប្រគុណម្ចាស់បានតមានស្រីប្រមាណអ្នកទេគេទៅជាប់បោកនៅទៅឡានពីមុនហើយខ្ញុំកណាចិត្តទៅដល់គេថាថយសិនមកហើយស្រីទៅជាប់មកមានស្រីម្នាក់នៅអាមេរិកខ្ញុំកណាមានចូលមកណាព្រះអង្គចូលក្នុងដីខ្មែរតោះតាទៅហ៊ានថាយកមកវិញគ្នាខ្លះដល់ប្រពន្ធដែលឈឺចិត្តឃើញបងប្អូនខ្មែរស្រីធ្វើបាបគ្នាគេខ្លះណាប្រគុណចាស់ស្រីទៅច្រើនណាខាងអាមេរិកពួកដល់ឡានពួកយើងខ្ញុំកណាថយហើយមានឡានមួយទៀតទៅថយក្រោយពួកយើងថាកុំទៅអីពីពួកអីប្រជាខាងនោះមកកុំឲ្យទៅហេទៅហ៎ទៅហ៎ទៅហ៎នៅញោមទៅនៅព្រំដែននោះអត់អត់បានទៅគេឲ្យថយមកវិញប្រគុណចាស់គេអត់ឲ្យទៅគេអត់ឲ្យទៅទេប្រគុណចាស់ប៉ុន្តែញោមសម្រាប់នៅឡើយនៅបឹងកក់រហូតនៅបឹងកក់ហ្នឹងទៅហើយតាំងពីគេឲ្យដកចេញមកគឺថាធៀមខ្លួនជានិចគេឲ្យចូលគេឲ្យចេញស្រាញ់គេគេអីកុំឲ្យចលាចលរហូតយើងនៅបាច់គ្នាមានប៉ូលីសមានតម្រួតថៃអីគេតាមសង្កេតមើលតាមការពារឬក៏គេតាមឃ្លាំមើលតាមដែលស្ដាប់ណែអូនមួយដែលនិយាយកាលដែលគេចាប់ដាក់ទៅបកហ្នឹងគេយកប៉ាសពតថតប៉ាសពតគេសួរអ៊ីនទិញទួចទុកបាន4ម៉ោង5ម៉ោងរួចហើយគេឲ្យបាយយើងញ៉ាំគេឲ្យបាយគេទិញបាយឲ្យយើងញ៉ាំនៅក្នុងបកហ្នឹងអូចហើយគេឲ្យយើងចាញ់នៅវិញអូហើយគេតាមការពារយើងគេមិនចង់ឲ្យមានរឿងពីប្អីតាមខ្ញុំកណាមើលបែបពួកអស់នឹងដឹងថាក្នុងជួរកងទ័ពដែលរាយទៅតាមជ័យដៃនឹងមានការបន្លំច្រើនណាស់ដូច្នេះបើឲ្យថៃគេការពារយើងពេលនេះយើងក៏មិនអាចថាថៃចិត្តអាក្រក់ដែរប្រគុណម្ចាស់ដោយពួកយើងទៅបើថៃចង់ធ្វើបាបពួកយើងថៃគេអត់ឲ្យពួកខ្ញុំកណាអីទៅដល់គេឃើញឈ្មោះអស់គេមិនឲ្យពួកយើងអីសង្គ្រោះជាតិទៅអង្គុយចាំទេតាមរៀបកងទ័ពប្រឡំហ្នឹងយ៉ាងម៉េចអ្នកណាប្រឡំយោមអាចខ្ញុំកណាតាមដែលស្ដាប់ដែលគេនិយាយមកគឺថាកងទ័ពដែលយកទៅដាក់តាមជ័យដែរហ្នឹងគេដូរច្រើនណាស់ព្រះអង្គគេដូរតែអ្នកចាស់
ហើយគេដាក់ថ្មីថ្មីក្មេងមកវិញទាំងក្មេងហ្នឹងឯងដែលយើងមិនស្គាល់គេហើយអ្នកខ្លះថាពាក់មុខពាក់មុខហ្នឹងដែលយើងមើលមុខគេមិនច្បាស់ម្ល៉េះហើយយើងមិនអាចបញ្ជាក់ថាជាសាសយួនជាសាសចិនឬជាសាសខ្មែរយើងមិនអាចបញ្ជាក់ទេប៉ុន្តែវាខុសប្រក្តីខុសពីប្រក្តីពីការរៀបចំពីការអញ្ចឹងហើយបានតែសៀមតាមថៃហើយពួកដែលយើងនៅមកក្រុមក្រុមក្រុមហ្នឹងអត់មានថាបលីមកឆាឆៅយើងអត់មានអីគឺថាគេឲ្យយើងសុខបើគេមិនត្រូវការយើងគេមិនដេញយើងបាត់ទៅហើយព្រះអង្គថៃគេគាត់នឹងចុះពីលើកប៉ាល់ហោះប៉ាសពតគេឃើញអស់អីតាគេស្គាល់មុខយើងអស់អីតាគេអត់មានមធ្យោបាយអីយើងទេគេអត់មានមធ្យោបាយអីយើងទេចុងក្រោយមកវិញពើពេលវេលារបស់យើងកាន់តែបន្តគណៈព្រះអង្គហើយកម្មវិធីនេះគឺការជជែកគ្នាឆ្លោះបញ្ចាំងពីឆន្ទៈមនសិការស្មារតីហើយយើងមានក្នុងនាមយើងជាខ្មែរនេះយើងមានសិទ្ធមានសេរីភាពយើងមានករណីយកិច្ចយើងមានកាតព្វកិច្ចកាតព្វកិច្ចក្នុងការចូលរួមការពារផលប្រយោជន៍ជាតិការពារជាតិរបស់យើងអត់មានអ្នកណាម្នាក់ប្រខិតប្រខំទេទេបើគឺយើងមានឆន្ទៈមនសិការរបស់យើងហើយអត់មានទេប្រគល់ម្ចាស់អត់មានទេលុយខ្លួនយើងថែមទៀតទាំងអស់លុយខ្លួនឯងទាំងអស់លុយខ្លួនឯងទាំងអស់អត់ស្ដាយទេហើយដែលចោលអ្នកស្រុកបារាំងទៅដូចលោកអីដែលថាកូនអាយុ2ដល់10លោកថាបើខ្ញុំមិនមកគឺថាវិបដិសារីខ្ញុំស្លាប់ទៅខ្ញុំមិនបិទភ្នែកចិត្តពេលនេះខ្ញុំត្រូវទៅទៅនេះជាកម្លាំងរួមដូចខ្ញុំកណាចិត្តទៅទៅហើយសួរចាក់អ្នកខ្លះសួរមកទៅអីខ្ញុំកណាថាអេខ្ញុំកណាអើខ្ញុំកណាយកជីវិតមកជូនលោកប្រធានស្ដីទីហាមកជូនលោកប្រធានស្ដីទីអើយកជីវិតមកជូនគាត់ទៅឲ្យដើម្បីគាត់មានកម្លាំងទៅជួយជាតិទៅហើយគេមិនយល់អបើពាក្យផ្កាប់មុខផ្កាប់មុខអញ្ចឹងចោះអត់មានផ្កាប់ទេខ្មែរអត់ភ្លឺទេប្រគុណម្ចាស់ខ្មែរអត់ភ្លឺទេជីវិតថ្លៃណាស់ណាប្រគុណម្ចាស់មិនបាច់មិនយកទៅឲ្យគេបោកស្រួលបួលនោះទេអត់មានទេហើយលោកប្រធានសំរងស៊ីមិនដែលស្ដីទីមិនដែលថានេះដាស់ចិត្តមក Jamais លោកប្រធានមិនដែលហៅអ្នកណាតតទៅសោះអីលោកមើលមិនបានទាំងអស់ទេលោកមានការប្រួយបារម្ភចឹងបានថាចង់មកចាប់ខ្ញុំកណាសូមមកថ្វាយគុំព្រះអង្គអរប្រគុណណាស់ដើម្បីឲ្យខ្ញុំកណាមកបាយមកទូលព្រះអង្គទាំងក្នុងស្រុកប្រសង់អបាសអបាសិកាប្រសង់ទាំងប្រជាពលរដ្ឋបងប្អូនទាំងអស់ក្នុងស្រុកក្រៃស្រុកពីឆន្ទៈដ៏មោះមុតអ្នកដែលគេចាំតាមចាប់នោះគេមិនស្លុតគេមិនញញើតគេមិនតក់ស្លុតគេមិនខកចិត្តតតសោះរឹតតែមានកម្លាំងខ្លាំងហានខ្លាំងជាងមុនទៅទៀតសុំឲ្យមើលតាមនៅក្នុង Facebook ក៏ឃើញហើយនារីអស់ហ្នឹងធ្វើអីខ្លះគេនាំគ្នាដាក់ឈ្មោះគេនារីកងកម្លាំងធំគឺថាកម្លាំងនៅក្នុងចិត្តរបស់គេហ្មងប្រគុណម្ចាស់បាទបងហ្នឹងហើយហើយញោមចង់ពៀវនាងទៅមិនទៀតដល់ទៅសហគមន៍ខ្មែរយើងនៅពិភពលោកជាពិសេសក្មួយក្មួយចៅចៅនៅស្រុកយើងហ្នឹងតើគួរខ្ញុំកណាខ្ញុំកណាអត់អំពៀវនាងទេដែលស្ដាប់មកខ្លះខ្ញុំកណាមានតែលើកដៃសុំកោតសរសើរបងប្អូនខ្មែរទាំងអស់ដែលមូលមតិគ្នាមានឆន្ទៈខ្ពស់ដោយព្រះអង្គឃើញហើយអ្នកខ្លះចាប់គង់រិយាទៅគេឲ្យដាក់ខ្នោះឲ្យញញឹមសប្បាយចិត្តធ្វើល្អឲ្យគេមកចាប់ទៀតគឺថាមានតែលើកដៃគោរពដឹងគុណថាដឹងគុណទៅចុះកោតសរសើរអត់មានអំពៀវនាងទេគេទេអំពៀវនាងយើងឲ្យយើងទទួលព័ត៌មានឲ្យច្បាស់មុននឹងផ្សាយតិចគេទេគេឲ្យមកយើងវិញតែយើងយើងអត់អំពៀវនាងគេទេគេដឹងឆន្ទៈរបស់គេច្បាស់ណាស់ប្រគុណម្ចាស់ខ្ញុំកណាំអំពៀវនេះដោយខ្មាស់ខ្លួនអីគេតស៊ូនៅលើដីឲ្យយើងទៅអំពៀវនេះយើងអត់ធ្វើអីអញ្ចឹងមិនសមទេមានយុវជនច្រើនទៀតដែលថាគេមិនទាន់ចូលរួមគេនៅយឹតគិតថារបបលោកហ៊ុនសែនហ្នឹងជារបបដែលត្រឹមត្រូវហើយគេគិតថាញោមហ្នឹងកំពុងតែធ្វើខុសតើញោមឆ្លៅយ៉ាងម៉េចបើហ្នឹងវិញវាមានអញ្ចឹងពាក្យដែលថាខ្ញុំកណាធ្វើខុសហ្នឹងដូចជាមានតិចដូចជាមានតិចពីព្រោះអីនៅស្រុកខ្មែរដូចជាមិនអញ្ចឹងទេមានបងប្អូនដែលរត់មកគឺថាខ្មែរច្រើនណាស់បើថាធ្វើខុសលើកលែងតែអ្នកឯងមិនទាន់ដាច់ចិត្តចូលខាងណាចូលខាងណាទេបានហ៊ានប្រើពាក្យហ្នឹងព្រោះអីអត់មានធ្វើអីខុសសោះគ្រាន់តែយើងចូលទៅបានតាអត់មានធ្វើអីខុសអ្នកដែលនិយាយថាខ្ញុំកណាធ្វើខុសមកពីអ្នកឯងមិនច្បាស់តែអ្នកឯងយកខាងណាយកខាងភ្នំពេញឬយកខាងណែគណៈបកសង្គ្រោះជាតិអាហ្នឹងឲ្យយើងចែកឲ្យច្បាស់ប៉ុន្តែក្មេងៗគេតស៊ូណាប្រគុណម្ចាស់ខ្ញុំកណាមិនដឹងទេកាលប៉ាល់4ឆ្នាំមុនខ្ញុំកណាទៅរំលឹកឡើងវិញខ្ញុំនឹង4ឆ្នាំមកហើយប្រគុណម្ចាស់ខ្ញុំកណាទៅផ្សារថ្មីទៅលេងស្រុកខ្មែរ3ឯ3ឆ្នាំឯងទៅលេងស្រុកខ្មែរខ្ញុំកណាទៅញ៉ាំបាញ់ឆៃនៅផ្សារថ្មីខ្ញុំកណាជួយចាត់អង្គុយនៅតូបមកឃើញរត់ស្រោស្រោស្រោហើយខ្ញុំកណាទិញល្មុតទិញតែសួរអូនតាណាក៏រត់
นี่ปุยมาตดบน้อมคณิตเพื่อปฏิกรรมปกุลมจ่าหายไม่สัตยุมไปชั้นมาตดบไม่เกี่ยมชั้นเตะกระปูเหมือนเลยบางไงหอบานตัวเตียนบางไงไม่ชั้นเตะเกี่ยกระปูไหมว่ายังจะอมเปียวเนี่ยไม่เกี่ยยศบ้านนะปกุลจัดกี่ยศดักช่องกันนะพลึบนะดีช่องกันนะดาวเกมดาวนั่งไงดาวเกมดาวจัดแต่ไปไปเป้าไปไปเป้าเนี่ยโอ้อันนี้ใจเนี่ยดาวจะสับกี่ทำลายกี่กระปูนะทำลายกี่กระปูนะปกุลมจ่าหายทำลายกี่กระปูนะใส่ใส่ได้จบนู้นทำลายกี่กระปูนะสำได้เกินยี่เกินยี่ทลายทโนគេថាគេមិនដែលព្រើមីមិនដែលព្រើអាមិនដែលព្រើឆ្កែមិនដែលព្រើឆ្មាមិនដែលព្រើពាក្យអីអសរិលអសរោះទេប្រគុណម្ចាស់អរគុណញោមគាត់តាមមានតែសេចក្តីអរគុណទាំងអស់គ្នានឹងនៅនេះជុំវិញដំណើរមាតុភូមិរបស់និវត្តរបស់លោកសំរងស៊ីយើងមើលឃើញថាជាជោគជ័យអូជោគជ័យណាស់ជោគជ័យហួសពីការពិតក៏ឥឡូវនេះអាត្មាក៏អស់សំណួរហើយហើយយើងជិតដល់ទីបញ្ចប់ហើយចាំញោមបញ្ជាក់ចុងក្រោយមើលញោមមានអ្វីចង់បង្ហាញតទៀតខ្ញុំកណាខ្ញុំកណាគ្រាន់តែចង់បញ្ជាក់ជំរាបបងប្អូននៅស្រុកខ្មែរឆ្វេងម្ដិតតែខ្ញុំកណាមិនបាននៅចិត្តជាប់នឹងបងប្អូនខ្មែរនៅស្រុកថៃឬនៅក្នុងប្រជាជាតិណាចក្រកម្ពុជាឆ្វេងម្ដិតតែខ្ញុំកណាមិនអាចជួយមិនអាចនៅចិត្តដើម្បីរំលែកទុកក្រទុកពាក្យថាទុកទុកអស់តែខ្ញុំកណាសូមគោរពដឹងគុណពីចម្ងាយថាខ្ញុំកណានឹកអាលឹកហើយខ្ញុំកណាសប្បាយចិត្តណាស់ពេលនេះដែលខ្ញុំកណាទៅអមដំណើរលោកប្រធានជាជ័យជំនះរបស់ខ្ញុំកណាមួយដើម្បីបង្ហាញថាខ្ញុំនឹងស្រឡាញ់ជាតិមានឆន្ទៈស្នេហាជាតិដូចបងប្អូននៅស្រុកខ្មែរនិងអ្នកបងប្អូនដែលរត់មកភៀសខ្លួននៅប្រទេសថៃប្រគុណម្ចាស់តែប៉ុណ្្នឹងទេប្រគុណម្ចាស់មកចង់បន្ថែមបន្តិចបាទសូមក្រាបថ្វាយបង្គំចំពោះព្រះមហាថេរចម្រើនពរញោមញាតិពុទ្ធបរិស័ទទាំងអស់ញោមដាក់ដៃចុះទៅញោមអត់អីទេណាបងណែយើងដល់ទីបញ្ចប់ហើយអាត្មានឹងបិទបញ្ចប់ក្នុងពេលបន្តិចទៀតនេះហើយនេះគឺជាកម្មវិធីពិភាក្សារបស់ខ្ញុំកណាអាត្មាជាមួយនឹងញោមដាតអង្គតារាវិចិត្រពរញោមគឺជាបុត្រីរបស់ណែការពៀជាតិណាអ្នកការពៀជាតិមួយរូបបាទដែលធ្លាប់មានអតីតកាលជាប់នេះថាឈាមជ័រជាអ្នកស្នេហាជាតិឥឡូវនេះមកដល់ស្រុកបរាំងនេះហើយក៏ញោមនៅតែមានស្មារតីជាតិតទៀតចម្រើនពរមិនបំភ្លេចជាតិមិនបំភ្លេចប្រទេសយើងទេចម្រើនពរអញ្ចឹងនេះជាពាក្យប្រដៅបាទជាគំរូល្អណាស់ហើយខ្ញុំកណាអាត្មាភាពសូមសរុបសេចក្តីអ្វីដែលបានពិភាក្សាជាមួយនឹងញោមមិញនេះទី1យើងបញ្ជាក់អំពីសម្ពាធអន្តរជាតិដែលមានការគ្រប់គ្រងទូទាំងសកលលោកហើយទាំងក្នុងនិងក្រៅប្រទេសដោយសារមានការធ្វើសកម្មភាពឲ្យពិភពលោកបានដឹងបានឮនឹងហើយទើបមានការគ្រប់គ្រងជាលក្ខណៈអន្តរជាតិនឹងបងនេះចំណុចទី1ហើយចំណុចទី2គឺយើងមើលឃើញថាជាជោគជ័យមួយធំណាស់ទោះបីដំណើរមាតុភូមិនិវត្តរបស់លោកសំរងស៊ីពុំបានចូលថ្ងៃ9វិច្ឆិកាហ្នឹងក៏ពិតមែនក៏ប៉ុន្តែបានដាក់សម្ពាធឲ្យរបបលោកហ៊ុនសែនភ្នំពេញហ្នឹងត្រឡប់ថយក្រោយវិញជាបណ្ដាបណ្ដាហើយយើងមើលហ្នឹងឃើញថាជាសញ្ញាណល្អគឺជោគជ័យសម្រាប់ជាតិរបស់យើងគឺថាអំណះតទៅមុខទៀតបើសិនជាយើងនៅតែបន្តតស៊ូរួបរមសាមគ្គីរវាងខ្មែរនិងខ្មែរទៅលោកហ៊ុនសែននឹងថយក្រោយហើយប្រជាធិបតេយ្យនឹងកើតមានហើយប្រហែលប្រយោជន៍ជាតិក៏នឹងកើតមានដែរជាពិសេសគឺយើងអាចរក្សាការពារ EBA បាននេះហើយជាជោគជ័យរបស់ខ្មែរយើងដែលខ្មែរយើងត្រូវតែដឹងថាលោកហ៊ុនសែនគាត់ធ្វើនឹងដើម្បីបញ្ចប់មិនឲ្យមានគណៈបកប្រឆាំងមិនឲ្យមានការតវ៉ាមិនឲ្យមានការនិយាយថាងើបតាមការសម្រេចចិត្តរបស់គាត់ប៉ុន្តែខ្មែរយើងមិនសុខចិត្តទេដោយសារឃើញថាលោកហ៊ុនសែនធ្វើនឹងវាបាត់ផលប្រយោជន៍ជាតិបាត់ផលប្រយោជន៍ខ្មែរយើងទាំងមូលនាំឲ្យបរទេសនឹងគេប្រមាថគេកាត់ទៀនគេមើលងាយខ្មែរយើងនឹងចម្រើនពរអញ្ចឹងអាត្មាសូមអរគុណចំពោះការចូលរួមរបស់ញោមហើយញោមបានលះបង់ពេលវេលាដ៏ច្រើនទៅរួមសាមគ្គីធ្វើជាគំរូដល់កូនខ្មែរជំនាន់ក្រោយពិតមែនតែញោមមានប្រសាសន៍ថាញោមមិនហ៊ានអំពាវនាវញោមមិនហ៊ាននិយាយទេព្រោះញោមឃើញថាខ្មែរនឹងគេបានធ្វើល្អហើយញោមធ្វើតិចតួចប៉ុន្តែ
ទាំងអស់ហ្នឹងក៏ជាគំរូដែរព្រោះអីព្រោះញោមចូលដល់វ័យចូលនិវត្តន៍រត្រែតហើយប៉ុន្តែញោមនៅតែមានឆន្ទៈថាមិនមែននៅស្ងៀមទេព្រោះវ័យនេះវ័យគេឲ្យនៅស្ងៀមប៉ុន្តែយើងឃើញថាផលប្រយោជន៍ជាតិដោយព្រះពុទ្ធចឹងព្រះអង្គទោះបីព្រះអង្គមានបញ្ជនច្រើនយ៉ាងម៉េចក៏ព្រះអង្គមិនឈប់សម្រាកដែរព្រះអង្គធ្វើរហូតដល់ព្រះអង្គសោយទីវង្គតបរិនិព្វានទៅហើយយើងជាមនុស្សម្នាក់ម្នាក់ហ្នឹងដើម្បីធ្វើសេចក្តីល្អដល់ជាតិដល់ប្រជាជនដល់ពិភពលោកហ្នឹងយើងមិនមែនគេឲ្យសម្រាកហើយយើងត្រូវសម្រាកយើងត្រូវឈប់ទេហើយចំណុចទី3សំខាន់មួយទៀតនោះគឺខ្ញុំកណាថ្មភាពចង់ឆ្លើយតបទៅញោមញាតថាលោកប្រធានសំងស៊ីគាត់មានអាយុ70ហើយហើយជាវ័យចូលនិវត្តន៍គួរតែសម្រាកក៏ប៉ុន្តែដោយសារទឹកចិត្តស្រឡាញ់ជាតិមើលឃើញអំពីអយុត្តិធម៌មើលឃើញការរំលោភបំពានមើលឃើញការដែលគេធ្វើទុកបុកម្នេញហើយលោកប្រធានលោកមិនឈប់មិនសម្រាកទេលោកតស៊ូធ្វើដំណើរពីគ្រប់ទីអស់ដើម្បីការពារផលប្រយោជន៍ខ្មែរចម្រើនពរអាត្មាសូមគោរពសរសើរហើយសូមជូនពរលោកប្រធានឲ្យមានសុខភាពល្អចំពោះអ្នកដែលគិរិះគុណគាត់ពរគិរិះគុណគាត់ថាម៉េចក៏គាត់មិនឈប់ទៅអាត្មាយើងបាននិយាយជាមួយញោមញាតឲ្យថាម្នាក់មានសិទ្ធិសេរីភាពបើសិនជាអ្នកឯងធ្វើក៏ធ្វើទៅលោកប្រធានលោកមិនដែលហាមឃាត់ទេអញ្ចឹងហ៎ញោមណាមិនដែលហាមឃាត់ទេព្រោះម្នាក់មានសិទ្ធិទេហើយបើបញ្ចេញសកម្មភាពបញ្ចេញគោលការណ៍បញ្ចេញពាក្យបញ្ចេញសម្ដីមកបើខ្មែរគ្រប់ត្រគឺជាជោគជ័យហើយប៉ុន្តែកុំឲ្យដូចថាយើងអត់មានសមត្ថភាពយើងអត់ដូចថាមានចំណេះវិជ្ជាអីអីហើយគេមិនស្ដាប់គេមិនគោរពនិយាយវាគ្មានអ្នកកន្លែងនិយាយដោយលោកសំរងស៊ីបែរទៅជាចំណែនព្រោះឃើញលោកសំរងស៊ីទៅធ្វើវេទិកាសាធារណៈដែរនិយាយទៅពិភពលោកគេគ្រប់ត្រនោះចុះសូមខ្មែរទាំងអស់គ្នាទៅព្រះអង្គចែកនេះធ្វើការទៅមែនបើកន្លែងណាល្អគេទៅហើយហ្នឹងហើយបើសិនជាយើងមានសមត្ថភាពយើងមានឧត្តមគតិល្អគឺគេគោរពហើយគេការពារហើយគេចូលរួមហើយចូលដែរអញ្ចឹងហើយសូមឲ្យញោមញាតអ្នកនិយាយថាម៉េចក៏សំរងស៊ីមិនឈប់នឹងត្រូវគិតថាលោកសំរងស៊ីមិនមែនធ្វើឧបសគ្គមិនមែនរារាំងទេអត់ដែរទេបើសិនជាលោកមានសមត្ថភាពលោកបញ្ចេញសមត្ថភាពទៅឲ្យគេគ្រប់គ្រងពេញពិភពលោកទៅខ្ញុំកណាចូលហ្នឹងហើយអាហ្នឹងហើយក៏អាត្មាក៏ចូលដែរអញ្ចឹងហ្នឹងខ្ញុំណាប៉ុន្តែកលៈទេសៈឥឡូវនេះវាអត់មានមនុស្សស្មើនឹងលោកសំរងស៊ីវាអញ្ចឹងហ្នឹងខ្ញុំសមត្ថភាពចំណេះដឹងគុណសម្បត្តិគុណធម៌វាអត់មានប្រហែលលោកសំរងស៊ីម្ល៉េះហើយយើងវាបើសិនជាមានអ្នកណាខ្លាំងជាងលោកសំរងស៊ីក៏យើងគ្រប់គ្រងដែរអញ្ចឹងហ្នឹងខ្ញុំណានេះជាការធ្ងន់ធ្ងរសូមឲ្យកំអោយបងប្អូនថាខាត់ពេលបើចំណេញទៅលើសត្រូវប្រគុណចម្រើនពរហ្នឹងហើយណាកន្លែងហ្នឹងធន់ណាចឹងហើយអាត្មាខ្លួនគេធ្វើឲ្យយើងប្រមាថទៅចែកគ្នារឿងអត់បានការចម្រើនពរចឹងហើយសូមឲ្យញោមញាតពុទ្ធបរិស័ទយល់ក្នុងចំណុចហ្នឹងចឹងទៅថាបើសិនជាយើងមានអ្នកណាមួយមានសមត្ថភាពខ្លាំងធ្វើឲ្យបានប្រយោជន៍ជាតិគឺយើងទាំងអស់គ្នាយើងគ្រប់ត្រប៉ុន្តែកលៈទេសៈឥឡូវនេះយើងរមមនុស្សណាមួយឲ្យស្មើនឹងលោកសំរងស៊ីស្មើនឹងលោកកឹមសខាវាមិនបាននឹងចឹងហើយបានខ្មែរយើងទាំងអស់គ្នានឹងយើងទុកស្មារតីសំរងស៊ីកឹមសខានឹងជាមនុស្សតែមួយជាមនុស្សតែមួយហើយយើងជំរុញគាត់ទៅហើយគាត់បើថាគាត់ផ្លាស់ប្ដូរបានសម្រាប់ផលប្រយោជន៍ជាតិនឹងគឺជាគំរូល្អដល់ក្មេងជំនាន់ក្រោយហើយលោកសំរងស៊ីលោកកឹមសខាទាំងអស់នឹងគឺលោកមិនមែនក្រាញអំណាចនៅក្នុងអំណាចនឹងទេគឺលោកនឹងប្រគល់នីតិប្ដូរបន្តវេនដល់មនុស្សចំនួនក្រោយទៀតដូចនៅស្រុកបារាំងចឹងចំនួនពលមានការផ្លាស់ប្ដូរមេដឹកនាំជាបន្តបន្ទាប់កុំឲ្យនៅក្រៅអំណាចដូចមេដឹកនាំបច្ចុប្បន្នសពថ្ងៃនេះដែលធ្វើប្រយោជន៍ដល់ប្រទេសគេมันបានគិតផលប្រយោជន៍ជាតិមាតុភូមិរបស់យើងនឹងចំនួនពលអញ្ចឹងនាល្ងាចថ្ងៃនេះយប់ហើយនៅប្រទេសកម្ពុជាខ្ញុំកណាអាត្មាភាពសូមអរគុណញោមជាថ្មីទៀតសូមជូនពលញោមមានសុខភាពល្អមានបញ្ជនយឺនយូរដើម្បីជួយរួមចំណែកការពារជាតិមាតុភូមិហើយជាគំរូដល់យុវជនក្មេងជំនាន់ក្រោយអាត្មាសូមប្រគិនពរហើយសូមបញ្ចប់តែប៉ុណ្ណេះរាត្រីសួស្តីពរអាត្មាសូមអនុញ្ញាតធ្វើបាត់ប្រសាទបាត់នេះសិនគុំ